miền ở vay đại pizza, xem rap barbecue plaza, bạn tạm đan tu sơn á, chưa bao giờ chúng tôi gặp nữa. Chả đại barbecue plaza miền tây tăng lớp xa, tôm lợp beyond mall, đặt chọn thứ bảy luôn rồi, tân á, chả hay ngày nít cứ chỉ ngày bằng sầm hốt, nó sạc hạt tim mũi, chả hay còn chỉ ngày grand opening á, lúc lúc rồi tân á, chả nick chấm nâng chuẩn bị chun pi phở miền nam ăn chả. Vì thế sầm hốt, phô chỉ nít than barbecue plaza, chỉ plaza sạc hạt xa tôm lợp beyond mall, chọn thứ bảy chả. ភោជនីយដ្ឋាន Barbecue Plaza ចាប់ផ្ដើមបើកសម្ពោធសាខាទី 1 នៅផ្សារទំនើប Eon Mall ជាន់ទី 2 នៅថ្ងៃសុក្រទី 30 ខែមិថុនាឆ្នាំ 2017 ក្នុងឱកាសពិធីបើកសម្ពោធនៅផ្សារទំនើប Eon Mall ភោជនីយដ្ឋាន Barbecue Plaza បានផ្ដល់ជូនឈុតស្វាគមន៍សម្រាប់អតិថិជនដែលមានតម្លៃពិសេសត្រឹមតែ 14.99 ដុល្លារ ប៉ុណ្ណោះ ហើយឈុតស្វាគមន៍មួយនេះអតិថិជនអាចកម្មង់បានចាប់ពីថ្ងៃទី 30 មិថុនាដល់ថ្ងៃទី 13 ខែកក្កដាឆ្នាំ 2017 ភោជនីយដ្ឋាន Barbecue Plaza គឺជាភោជនីយដ្ឋានចំអិនអាហារដោយខ្លួនឯងបែបម៉ុងហ្គូលីនិងបែបជប៉ុន ភោជនីយដ្ឋាន Barbecue Plaza ផ្ដល់ជូនអាហារដែលមានឱជារសជាប់ចិត្តគ្រប់មុខដ៏ឈ្ងុយឆ្ងាញ់ច្រើនមុខច្រើនយ៉ាង ពួកយើងធ្វើការចែករំលែកសុភមង្គលជាមួយអ្នកនិងមនុស្សដ៏ជាទីស្រឡាញ់របស់អ្នក ដោយបង្កើតនូវភាពស្និទ្ធស្នាលភាពរីករាយនិងបរិយាកាសដ៏មានផាសុកភាព កាន់តែពិសេស ភោជនីយដ្ឋាន Barbecue Plaza ផ្ដល់ជូនតម្លៃសមរម្យនិងអនាម័យខ្ពស់និងមានសុវត្ថិភាពម្ហូបអាហារ អតិថិជនអាចកម្មង់ម្ហូបតាមតម្រូវការបែបសាច់អាំង Barbecue ដោយរួមមានសាច់ពិសេសជាច្រើនមុខ សាច់គោអូស្ត្រាលីស្មើមុខ សាច់គោអូស្ត្រាលីជាប់ខ្លាញ់ សាច់ជ្រូកស្មើមុខសាច់មាន់ ត្រីម៉ាហ៊ីជប៉ុន បង្គាស្រស់ បន្លែស្រស់ និងទឹកជ្រលក់ barbecue ដ៏ពិសេសដ៏ល្បីខ្លាំងរបស់យើង ផលិតផលពីគ្រឿងផ្សំ 48 មុខ លាយបញ្ចូលគ្នាយ៉ាងល្អិតល្អន់ ឆ្លងកាត់ 50 ដំណាក់កាលរៀបចំដ៏ប្រយ័ត្ន ទាំងអស់នេះ លាយបញ្ចូលគ្នា ធ្វើឲ្យរសជាតិអាហារនៅភោជនីយដ្ឋាន barbecue plaza កាន់តែមានឱជារសជាប់ចិត្តគ្រប់មុខ បន្ថែមពីនេះទៅទៀត នៅភោជនីយដ្ឋាន barbecue plaza មានខ្ទះមាសអាំងសាច់ដ៏ប្រណិត ប្រើសម្រាប់សាច់អាំង barbecue សាច់បន្លែនិងទឹកស៊ុបដ៏ពិសេសថែមទៀត លោកងួនសាននាយកប្រតិបត្តិនៃក្រុមហ៊ុន OMA Cambodia បាននិយាយថា បុគ្គលិកគ្រប់រូបនៅក្រុមហ៊ុន OMA Cambodia និងក្រុមហ៊ុន AFG ដែលជាក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន OMA Cambodia រួមទាំងរូបខ្ញុំបាទផ្ទាល់មានក្តីរំភើបយ៉ាងខ្លាំង ក្នុងការនាំជូននៅភាពដ៏អស្ចារ្យក្នុងការស្រស់ស្រូបអាហារចំអិនដោយខ្លួនឯងរបស់ភោជនីយដ្ឋាន Barbecue Plaza ដែលប្រកបដោយគុណភាពខ្ពស់ទាំងសាច់និងទាំងបន្លែស្រស់ស្រស់ដល់អតិថិជន បុគ្គលិកសេវាកម្មត្រូវបានបណ្ដុះបណ្ដាលយ៉ាងល្អិតល្អន់ដើម្បីផ្ដល់ជូនអតិថិជននូវបទពិសោធន៍បរិភោគអាហារដ៏ល្អឥតខ្ចោះ រាល់ជំហានសេវាកម្មទាំងអស់ត្រូវបានអភិវឌ្ឍនិងធ្វើឲ្យកាន់តែងាយស្រួលដើម្បីធានាថាអតិថិជនទទួលបានសេវាកម្មអតិថិជនដែលមានភាពល្អឥតខ្ចោះ ក្រុមអតិថិជនត្រូវបានលើកទឹកចិត្តឲ្យដាក់ពាក្យសុំកាតក្លឹប Barbecue នៅថ្ងៃនេះ កាតក្លឹប Barbecue នេះគឺពិសេសជាងកាតបញ្ចុះតម្លៃទូទៅ អតិថិជនកាន់កាតទទួលបានទី 1 ការបញ្ចុះតម្លៃដល់ទៅ 20% សម្រាប់ការបញ្ជាទិញឈុតសមាជិក ទី 2 ធ្វើការសន្សំពិន្ទុសម្រាប់បដូរនៅក្នុងកម្មវិធីផ្តល់ជូនពិសេសនៅកម្មវិធីក្រោយ សូមបញ្ជាក់ថាក្រុមហ៊ុន EFG Express Foods Group ក្រុមនឹងពង្រីកក្នុងរយៈពេល 5 ឆ្នាំខាងមុខជាមួយនឹងការបើកបន្ថែមសាខាភោជនីយដ្ឋាន Barbecue Plaza ចំនួន 10 ទៀតនៅត្រឹមឆ្នាំ 2022 ក្រុមហ៊ុន EFG ទទួលសិទ្ធិប្រាក់មុខពីក្រុមហ៊ុន Thai Food Fashion Co ដើម្បីប្រតិបត្តិការភោជនីយដ្ឋាន Barbecue Plaza នៅក្នុងប្រទេសកម្ពុជា ក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន OMA Cambodia មួយនេះជាក្រុមហ៊ុនប្រតិបត្តិការភោជនីយដ្ឋានមុនដំបូងគេនាំមុខគេនៅក្នុងការនាំចូលនៅភោជនីយដ្ឋានអន្តរជាតិមកកម្ពុជាតាំងពីឆ្នាំ 2004 ដោយមានវត្តមាននៅក្នុងប្រទេសកម្ពុជាឡាវនិងមីយ៉ាន់ម៉ា បានបង្កើតនិងប្រតិបត្តិការដោយជោគជ័យនៅយីហោក្នុងស្រុកនិងអន្តរជាតិដ៏ល្បីល្បាញដូចជាភោជនីយដ្ឋាន The Pizza Company ហាង Karam Swensen ភោជនីយដ្ឋានសាច់មាន់បំពងនិងអាំងបែបកូរ៉េ BBQ Chicken ហាង Karam Dairy Queen ហាង Karam កោះចាសសំទោសហាង Cafe Costa Cafe
ហាងនំដូណាត់ Crispy Creme និងហាងចាស់និងភោជនីយដ្ឋាន BBQ Plaza ចាស់ដែល BBQ Plaza ធ្វើការ support ចាស់នៅសាខាទី1នៅផ្សារទំនើប Ion Mall ជាន់ទី2កាលពីព្រឹកមិញនេះចាស់សូមស្ដាប់បទសម្ភាសន៍លោកទេវីរៈនាយកគ្រប់គ្រងក្រុមហ៊ុន EFG ចាស់សូមអញ្ជើញញ៉ាំម្ដងមើលរបៀបពិសេសយ៉ាងណាពិសេសយ៉ាងណាយើងនឹងសាកញ៉ាំទៅគឺថាឆ្ងាញ់មែនមួយសាច់ស្រស់ស្រស់ជាមួយទៀតអាងដែរសាច់នេះមានបរិហារស្ដើងស្ដើងហើយត្រូវបានរៀបចំសាច់ស្រស់មែនទៅជាដាក់ទៅតែឆាន់ទៅឲ្យយើងយកទៅជាមួយទៅជាមួយនេះគឺទៅជាមួយដែរត្រូវជាជាមួយនឹងសាច់ដែរហើយវាមានស៊ុបនៅជុំវិញហ្នឹងហើយវាមានស្បែកកណ្ដោបដែលគេហាន់ប្រភេទស្ដើងស្ដើងតែយើងញ៉ាំអានឹងបញ្ចូលញ៉ាំមកចឹងជាលក់ជាមួយនឹងសាច់ជាមួយនឹងស្បែកកណ្ដោបនឹងទៅជារសជាតិមួយដែលយើងមានអារម្មណ៍ថាឆ្ងាញ់ចង់លោមមើលទៀតចង់រងរងទៀតបាទញ៉ាំជាមួយទៀតហើយតម្លៃសមរម្យទៀតចឹងយើងគិតថាអានឹងរសជាតិនឹងវាត្រូវយើងខ្លួនទៅយើងយល់ថាយើងត្រូវសម្រាប់ប្រជាជនកម្ពុជាយើងដូចទៀតចឹងបាទយើងបាច់ចិត្តថាយើងយកមកតែមានគួរទៅទៅទីថាដោយសារវាជា franchise វាមាន standard ត្រឹមត្រូវរបៀបគ្រប់គ្រងគុណភាពនិងមានសេនសាច់គេជ្រើសរើសហើយជាមួយផ្ទះខាងនោះហើយយើងកាត់ជាមួយនឹងចំណិតផ្ទះស្ដើងដែលត្រូវកម្រិតតាំងពីមីលីម៉ែត្រទៅនៃប្រាសាទវាអញ្ចឹងការរៀបចំជាពិសេសទាំងអស់នេះគឺធ្វើឲ្យវាប្លែកពីធម្មតាជាមួយនឹងការរៀបចំទៅដែលជាមានស្រុកយើងវាសាច់ដែលពិសេសនេះគឺវាមានការជ្រើសរើសទៅជាលោកទឹកស៊ុបជាមួយស្បែកក្តៅមួយទៀតតែគឺទៅជារសជាតិប្លែកប្លែកដែរចាបងនិយាយពីការសហការដៃគូនៅការនាំចាស់នៅហាងក៏ដូចជាភោជនីយដ្ឋានហាងក្រែមហាងកាហ្វេផ្សេងៗមកក្នុងប្រទេសកម្ពុជាដែលជាដៃគូសហការរបស់ BBQ Plaza នោះមានច្រើនលោករតនាចាស់មានដូចជា Pizza Company ហាងក្រែមស្ពឹកចាស់ Swenson សាច់មាន់បំពង BBQ Chicken ចាំមានជាច្រើនទៀតដែលជា brand ល្បីល្បីដែលលោកលោកស្រីក៏ដូចជាប្រិមិត្តរបស់ TNM ទាំងអស់តែងតែស្គាល់និងចង់ភ្លក់នៅរសជាតិអាហារនៅទីនោះចាស់បើនិយាយមិនម៉ាត់ពីពាក្យថា barbecue plaza ធ្វើឲ្យខ្ញុំឃ្លានភាសាទៀតហើយចាអរគុណផងដែរដល់លោកទេពវីរៈចាលោកទទួលក្រុមការងារ TNM ទាំងអស់តាំងពីលោកអគ្គនាយកសាយមរាដល់ខាងឆាក់ការីដល់ខាងកាមេរ៉ាទាំងអស់បាទចូលទៅភ្លក់ជាមួយនឹង barbecue plaza City Mall ជាន់ទី2អ្វីដែលយើងទទួលបាននោះគឺរសជាតិប្លែកมันធ្លាប់មាននៅក្នុងប្រទេសកម្ពុជាមិនមែនខ្ញុំប្រម៉ូសិនទេនេះគឺជារឿងពិតបើតាមខ្ញុំដឹងណាយើងឃើញថាពេលល្ងាចឡើងអ្នកដែលមានគូអ្នកដែលអត់គូដែលយើងនិយាយពាក្យសាមញ្ញថាអ្នកមានលិទ្ធអ្នកអត់លិទ្ធអីចឹងណាបាទឬក៏បងប្អូនខ្លះគាត់អត់មានគូទេគាត់ចូលចិត្តប្រុសប្រុសគ្នាឯងបាទតាលេងមិត្តភ័ក្តិឬក៏សីសីគ្នាអញ្ចឹងណាបែងក្មេងអញ្ចឹងគាត់ទៅញ៉ាំនៅកោះពេជ្រញ៉ាំតិចសោះ50000 60000ដែរគ្នា3នាក់ចាឬក៏20រៀលក៏ថាបានប៉ុន្តែបើសិនជាយក50000 60000មកបង្វែរជាមួយនឹងរសជាតិ barbecue plaza ធានាថាបងប្អូនប្រជាប្រដ្ឋលោកនឹងចង់បាននៅកាត VIP ចាហេតុអីបានពីខ្ញុំនិយាយអញ្ចឹងខ្ញុំក៏ចង់បានដែរពីប្រកាសសម្រាប់ discount ថាសម្រាប់សមាជិកគ្រួសារអញ្ចឹងណាបាទមានតម្លៃហាក់បីដូចជារឿងឆ្ងាយបន្តិចពីតម្លៃដើមម្នាក់5រៀលណាម្នាក់ប្រើការហ្នឹងណាចាហើយអាចប្រើប្រាស់បានមួយឆ្នាំអូរយៈពេលយូរបាទឆ្នាំដល់តែមួយឆ្នាំចឹងគ្រាន់តែតម្លៃចូលជាការសមាជិកហ្នឹងណាតម្លៃប្រហែលជាអាចក្បែរ10រៀលដែរគេមិនចូលតម្លៃចឹងបងប្អូនពជាប្រដ្ឋកុំឲ្យយឺតយូរចង់ដឹងថាខ្ញុំមកនិយាយពិតមិនពិតណាកុំឲ្យចេះតែអួតពេកដោយសារតែខ្ញុំបានភ្លក់ដែរដោយសារទាំងអស់គ្នាតើ barbecue plaza ទើបតែបើថារសជាតិដើមពីប្រទេសថៃចាអែមប៉ុណ្ណាឆ្ងាញ់ប៉ុណ្ណាសេវាកម្មល្អបាទជាមួយនឹងផាសុខភាពក៏បាទទទួលយកបានដែរចាចឹងកន្លែងខ្លះយើងឃើញថាអនាម័យល្អប៉ុន្តែសេវាកម្មហាក់បីដូចជាយឺតយ៉ាវប៉ុន្តែអត់ទេបាទ plaza បាទ barbecue plaza ធានាថាបងប្អូនប្រជាពលរដ្ឋនឹងពេញចិត្តសេវាកម្មនឹងល្អឥតខ្ចោះចាអរគុណបងចង់ barbecue plaza ហើយក៏សូមអរគុណផងដែរដល់បាទបងទេវីរៈបាទទទួលស្វាគមន៍យ៉ាងល្អសម្រាប់បាទ
បាទស្ថាប័នធិរដំជាមួយតែម្ដងចា៎នេះខ្ញុំសោកស្ដាយលោករតនាបានចូលរួមចាប់ពីព្រឹកមិញដែលសារមានកិច្ចការរវល់ផ្ទាល់ខ្លួនអញ្ចឹងអាចល្ងាចហ្នឹងយើងចាញ់ទៅយើងអាចទៅបងប្អូនបានឬក៏កញ្ញារចនាអាចជាមួយនឹងលោករតនាតែជាមួយខ្ញុំអត់ទេបើសិនជាមានដៃគូអីក៏អាចហៅបានមិនអត់ទេអាចជំនួសខ្ញុំបានណាបាទត្រឹមអ្នកកំដរណាខ្ញុំអាចបិទផ្លាកនៅត្រូ